បបោអីអណាស្រីម៉ៅក្រាំងយោនេះនេះពូកោស្រីម៉ៅចឹងណាកូនគេណូនោះនៅក្នុងកូន7កូន7ស្រីម៉ៅមើលស្រីម៉ៅអាចដាច់ដាច់ម៉ាកូនតឿណូអាកូនតឿខ្លួនឯងមកបណាផ្លាក់ឡំនេះដល់ពេលនៅក្នុងខ្លួនអាយយវ៉ាន់បោះយើងទៅបងបងភូមិនេះជន់បងតោះឈប់ឈប់នោះនេះរត់ដល់កន្លែងនោះអូយអាយកជែកនេះនេះយកជែកនេះណាចកូននោះទាំងអស់ទៅណាមើលខ្មៅព្រិកព្រិកខ្មៅព្រិកព្រិកខ្មៅឃ្លីកឃ្លីកនេះញីឬឈ្មោលនេះអាសង្ហាឬអាដុល្លារនេះអាដុល្លារតើម៉េចអើយអូហើយតែគេណាយកតាមណាមើលមករញ៉ៃទៀតរញ៉ៃអូបញ្ញានេះអូមិនសៃគុននេះអត់ឲ្យអីដឹងមើលទៅអាផ្លាក់អាផ្លេកមកអោយស្អីម៉ាយស្អីម៉ាយទៅកាត់កូនទៀតហើយមកនេះកាលទៅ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 អាយយោទៅមកតែកស៊ីសហោមកទីចូលតាមជញ្ជើងទៀតស្រឹកខ្លាំងខ្លាំងមែនអីអត់ទេមកទៅមកអេអូស៊ីទឹកម៉ាត់ទីទៅមកបាយទៅទៅមួយមកអត់អីទេចង់មកស៊ីបានអត់អីទៅបាត់យកស្រីមកមកដៃបាត់មកមិញវិញហ្នឹងអត់ទេវាដោយឈឺឈឺទៅយ៉ាណៃណៃស៊ីដាអូអាមួយអាគុនប្រាំងនេះហ្នឹងមកអាប្រាំងអាគុនប្រាំងនេះមកទៀតយ៉ាចាធីអូចាធីច្រើនជាងកែមែននោះលាវទៅទៅមកកណ្ដាលនេះអាពាក់ស្អីយេមកឃ្លីកនេះត្រូវឆ្នាំមកនេះគេថាមើលខ្មៅទាំងអស់មកអត់មិនឃើញអីតិចទេគនេះជាលោកគេថានេះមើលអីនេះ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 ស្អីមកគួនអើយមកជិះធ្វើកម្មវិធីខ្លៅហើយតោះនេះតិចអើយនៅទៅណាអាយោមើលតិចតិចតាទៅវិញអើយអត់ទៅទៅទៅហើយចាំអោយចំណៃចាប់ណាស់ចាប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 ់